បាទសង្សារឬក៏គូអនាគតហើយ ចាចឹងក៏មានន័យថាពីរអ្នកគាត់នឹងទៅដល់ផ្នែកអាពាហ៍ពិពាហ៍ដូចសេនីតនិងបងបញ្ញាផងដែរចា បាទ ចឹងក៏មានន័យ បងប្រុសបង ថាតទៀងមកខាងលើទាំងពីរ បាទមក នាក់ ខាងលើទាំងពីរនាក់បងតែម្ដងបាទបាទសូមគ្រប់ដៃជូនដល់បងប្រុសបងស្រីវិញបាទបាទសូម អូយនិយាយទៅ surprise ខ្លាំងមែនតើហ្មងណាអ្នកទាំងអស់គ្នារបៀបលក្ខណៈថាជំនាញគឺបានឲ្យផ្កាទៅប៉ប៉ដើម្បីយកឲ្យកលាយតើអស់គ្នាអើយនិយាយទៅពីអ្នកហ្នឹងអាចនឹងនិយាយទៅរៀងអាចនឹងភីងភីងវិញអស់គ្នាកលាយឡើងអត់ដឹងខ្យល់អីហ្មងណាតើអស់គ្នាឲ្យប៉ប៉គេបង្ហាញអារម្មណ៍គេដែររបៀបលក្ខណៈថាអូគេសប្បាយចិត្តតែគេបានផ្កាហ្នឹងចឹងឲ្យជំនាញកលាយផ្កាហ្នឹងដើម្បីប្រាប់ថាចែគូគាត់គូញ៉ាអត់ធ្វើឆ្លោះគ្នាទេអញ្ចឹងអត់ចង់ឲ្យប៉ប៉ឲ្យនឹងឡាយឡាយឆ្លោះគ្នាច្រើនអញ្ចឹងចាក់អត់ឲ្យគេរហូតអីចឹងតើអស់គ្នានិយាយទៅសូម្បីតែគូខ្ញុំ surprise ដំបូងគឺថាផ្ដាំផ្កាគ្នាតាមតើអស់គ្នាទៅបន្ទាប់មកបានបបឲ្យឡាយវិញទៅរំភើបជំនួសហ្មងណាអញ្ចឹងពីអ្នកហ្នឹងចិត្តដល់ថ្ងៃពិសេសឆាប់ឆាប់ហើយទៅដឹងណមើលទៅមើលបានផ្កាហើយនោះ មកបងប្អូនទាំងអស់គ្នាអើយឥឡូវនេះគឺសូមណែនាំទាំងអស់គ្នាពីប្រភេទលេអកភ័ក្ររបស់ brand Big Sunflower ទាំងអស់គ្នាលេអកភ័ក្រនេះគឺជាប្រភេទលេការពារកម្ដៅថ្ងៃដែលមានសារធាតុ SPF ការពារកម្ដៅថ្ងៃ50 PA បូក4ដល់ទាំងអស់គ្នាការពារបានល្អខ្លាំងមែនតើមកទាំងអស់គ្នាសំខាន់នៅពេលដែលលេបទៅគឺត្រជាក់ស្បែកខ្លាំងមែនតើមកទាំងអស់គ្នាធ្វើស្បែកទាំងអស់គ្នាគីឡូមានសំណើមជាពិសេសកាត់ថយសង្វាការឡើងស្នាប់ឲ្យខ្មៅនិងកាត់បន្ថយការនិងជួយកម្ចាត់បាក់តេរីនៅលើស្បែកទាំងអស់គ្នាសំខាន់លេអកភ័ក្រនេះគឺល្អខ្លាំងទាំងអស់គ្នានៅពេលដែលលេបទៅស្បែកយើងជាក់ឡើងនិយាយទៅគឺស្រឡាញ់ស្បែកខ្លួនឯងមកទាំងអស់គ្នាយើងអាចលេបទៅកម្មវិធីពេលយប់ក៏បានដែរទាំងអស់គ្នាព្រោះអីគឺស្បែកទាំងអស់គ្នាចាំងចាំងគីឡូគីឡូអញ្ចឹងហ៎ហើយមួយវិញទៀតទាំងអស់គ្នាលេនេះហាគឺផ្ដល់សំណើមខ្លាំងមែនតើមកទាំងអស់គ្នាអើយអញ្ចឹងតើការណាផ្ដល់សំណើមគឺកាត់ថយកាត់បែកសកានៅលើស្បែកទាំងអស់គ្នាក៏ដូចជាលក្ខណៈថាវាធ្វើស្បែកទាំងអស់គ្នាមានលំនឹងល្អទាំងអស់គ្នាអូយល្អខ្លាំងណាស់ជាមួយលេអភ័ក្ររបស់ Baby Sunflower នៅពេលដែលយើងលាបលេអភ័ក្រនេះទៅស្បែកយើងចេញមកឡើងមានសំណើមឡើង healthy glow ហ្មងទាំងអស់គ្នាខ្ញុំសូម recommend ដល់អ្នកគ្នាប្រើជាមួយនឹងលេអភ័ក្រនេះផ្គួបជាមួយនឹងប្រេងស្រីគឺកាន់តែល្អប្រសើរថែមទៀត។